ខ្ញុំមិនដឹងថានិយាយពីណាទៅណាទេជាដំបូងខ្ញុំខ្ញុំខ្ញុំសុំទោសថ្ងៃហ្នឹងខ្ញុំ promotion អត់បានតប page ទេអ្នកនរគ្នាខ្ញុំជាប់លើយន្តហោះ9ម៉ោងអ្នកតប page នេះខ្ញុំយកមកដើរលេងដែរ editor នេះហើយសុំទោសទៅកាន់ក្រុមហ៊ុនខ្ញុំបាទចលាចលគ្រប់គ្នាទាំងអស់អត់បានសារពីខ្ញុំអត់បានសារពី admin ទៅថ្ងៃហ្នឹង promotion ណោះខ្ញុំយើងជាប់លើយន្តហោះបងប្អូនអើយអ្នកទាំងអស់គ្នាដែលជួបអ្នកនរគ្នាដែលជួបរឿងដូចខ្ញុំអត់យើងធ្លាប់តែជិះយន្តហោះទៅវាលាក់វាអីចឹងណាខ្ញុំជិះពីដាណាំងមកសិង្ហបុរីវាជិះតែ2ម៉ោងកន្លះដល់ប៉ុន្តែខ្ញុំជិះយន្តហោះ9ម៉ោងនៅខ្ញុំនិយាយរឿងហេតុការណ៍ដែលកើតឡើងមុនពេលពួកខ្ញុំឡើងហ្នឹងពួកខ្ញុំមើលទៅដឺតស្រួលទេឃើញឃើញភ្ញៀវ chat មកច្រើនមែនតើនៅចូល page ណាអ្នកនរគ្នា chat មកទិញអីវ៉ាន់ចុំថ្ងៃហ្នឹង promotion មិនបានភ្ញៀវបុកមកថ្មីថ្មីច្រើនម៉េះភាគច្រើនណាភ្ញៀវថ្មីចូលមកទិញមួយកេះពីរកេះឡងណែនឡងសាឡងគៀងគៀងសាបាត់ទូរស័ព្ទនៅមុខគៀងសាមកក្រែថា2ម៉ោងចាប់ដល់សិង្ហបុរីសេឡែនកុំតាន់ទុកចោលសិនណាអូនឡើងយន្តហោះសិនចាំទៅដល់សិង្ហបុរីចាំតចាំតភ្ញៀវឡើងទៅហើយគ្មានថ្ងៃត្រឡប់ខ្ញុំមិនដឹងថាខ្ញុំនឹងអាចឃើញមុខបងប្អូនទាំងអស់គ្នាអត់ទេប៉ុន្តែបងប្អូនទាំងអស់គ្នាជឿទេធ្វើបនណាបានបនមែនឡើងយន្តហោះប៉ាប់អត់មានព្យុះមាននេះទាំងអស់ទេសភាពស្អាតមែនទេភ្លឺស្អាតហ្មងប៉ុន្តែដល់ពេលរៀបចុះចាប់ផ្ដើមឃើញរៀងអាប់អត់មានភ្លៀងអ្នកនរគ្នាគ្រាន់តែចុះរបៀបដូចថាចុះគេហៅអឺស្អីគេអាសសគេគេអាប់សសហ្នឹងណាចុះនៅលើពលានសិង្ហបុរីស្រាប់ចុះដល់កម្ពស់ធំស្ដាប់លឺឯស្ដាប់លឺឯកម្ពស់ធំដើមឈើកម្ពស់ធំដើមឈើហ្នឹងប្រហែលជាតែតា4ម៉ោងឯងអឺតា4ម៉ែត្រអ្នកនរគ្នារៀបចុះបន្តិចស្រាប់យន្តហោះឡើងទៅវិញបុកឡើងទៅវូហ្មងបុកឡើងទៅវូវិញយើងគាត់ថាហារៀបចោះចោលតែមិនបុកឡើងទៅវូព្រោះតម្លាក់កង់ហើយហ្នឹងតម្លាក់កង់ប្រហែលជា3នាទីអ្នកនរគ្នាតម្លាក់កង់ហើយហីចុះមកកម្ពស់ដើមឈើបុកវងបុកទៅវិញបុកឡើងហ្មងបុកឡើងហ្មងក៏មានអារម្មណ៍ថាអត់សូវស្រួលអត់សូវស្រួលមើលមុខគ្នាតាំងពីអ្នកអូតតែអីចឹងទៅគេមើលយើងយើងមើលមុខគេពីព្រោះណែថ្ងៃនេះបងប្អូនអើយគេជិះ business class ទៀតណាចេះបងខ្ញុំចង់ស្គាល់រសជាតិអង្គុយមុខគេមិនអាក៏ដូរ business class ទៅអស់2លានដងបានអស់2លានដងហ្នឹងវាអស់ជិត90ដុល្លារដូរឲ្យ3នាក់ហ្នឹងណាបានអង្គុយខាងមុខគេជិះ business class ថ្ងៃដំបូងអត់ដែលបានដើរលេងទេដើរលេងម្ដងចង្រៃហ្មងស្រាប់តែពេលយន្តហោះបុកឡើងទៅមើលមុខគ្នាអស់អឺ pilot គាត់ស្លន់ដែរគាត់រៀងគាត់រៀងកុំឲ្យមនុស្សយើងភ័យចឹងដល់នេះហូវាកច្រេកជ្រួលហ៎ pilot ក៏ announcement ឥឡូវនេះយើងមិនអាចចុះចតបានទេដោយសារតែអាកាសធាតុមិនអំណោយផលយើងត្រូវការពេល30នាទីទៀតបានយើងធ្វើការចុះចតយើងក៏គិតថាអើប្រហែលជាអីចឹងណាជី30នាទីណា1ម៉ោងក្បាលទៅក្បាលមករៀបចុះចតគេចុះទៅវិញទៅលៀនណាมันអាចចុះចតម្ដងទៀតបានគេអត់និយាយទេយើងដឹងថាចុះចតលើកទី2ចតបានតែគេអត់អំណោនេះគេអត់អំណោគេឡើងទៅទៀតជីជុំហេចុះចតណា1ម៉ោង40នាទី1ម៉ោង40នាទីបូកអា2ម៉ោងវា3ម៉ោង4ម៉ោងវា4ម៉ោងហើយណាជីទីទៀតមើលក្នុង map អា map នឹងរត់រត់ទៅឥណ្ឌូទៅនេះអេឯងជិះទៅសិង្ហបុរីមានរត់ទៅឥណ្ឌូរត់ទៅម៉ាឡេអញ្ចឹងរត់ពេញ map អញ្ចឹងធម្មតាជាមាន offline map ហ៎គាត់ថាប្រហែលអត់អ៊ីនធឺណិតទេវាមិនមែននឹងត្រឡប់ហ្នឹងណាដល់មកស្ទុះអូនណាឲ្យទូរស័ព្ទបងមួយទៀតនោះដល់មកស្ទុះបងប្អូនហើយបងប្អូនអរគ្នាមិនដឹងកើតអីអត់គេអាណោនថាអញ្ចេះយន្តហោះអាមួយទៀតយន្តហោះมันអាចចុះចតបានទេនៅប្រទេសសិង្ហបុរីយើងត្រូវការ emergency landing ចុះចតបន្ទាន់នៅប្រទេសម៉ាឡេស៊ីអាតានោះឆ្លេឆ្លាពេញខ្លួនទាំងអស់ឆ្លេឆ្លាទៅយន្តហោះវានៅលើចង់ឲ្យថានៅលើវាអត់តន់ចុះចតចឹងមនុស្សអាចដោះខ្សែក្រវ៉ាត់បានគាត់រៀបនោមហ្មងអ្នកនរគ្នាគាត់រៀបនោមគាត់ចាស់ហើយគាត់អាយុ70ចង់80ឆ្នាំហើយគាត់នោមអ្នកខោនៅខោនាំនេះចលាចលមកកន្លែង pilot ទៅឆ្លេឆ្លាខ្លះពកូនយំមកខ្លះគិតមិនគិតមិនខ្ញុំត្រូវគេងនៅអតានេះខ្ញុំអត់អាចទៅដូរអតាបានទេអ្នកឯងត្រូវភ័យលុយយន្តហោះពូនោះគាត់សម្រួលអ្នកអតេគឺ the best តែម្ដងគាត់ handle situation នោះបានល្អអ្នកអតេគាត់គាត់ភ័យដែរតែគាត់និយាយចេះ it's okay យើងធ្លាប់មានបទពិសោធន៍ចុះចត emergency landing អញ្ចឹងដោយសារបញ្ហាអាកាសធាតុគាត់និយាយឡើងស្រួលខ្ញុំស្រឡាញ់អ្នកអតេហ្នឹងមែនទែនគាត់ថែរក្សាស្ថានភាពបានល្អបានតានោះស្ងាត់បានគេយកតានោះចូលបន្ទប់ទឹកនោមដល់ទៅហើយបងប្អូនទាំងអស់គ្នាអត់ចុះស្រាប់តែចុះដល់ម៉ាឡេចុះដល់ម៉ាឡេប៉ាប់មនុស្សពាក់អាវ ETA GTA CTA អសម៉ាឡេអញ្ចឹងណាដូចប៉ូលីសអីចឹងមានឯកុំសិតកេះមានមានអឺប្រដាប់គេឆក់គេអីចឹងណាគេចូលទៅជួប pilot ប៉ាប់ពួកខ្ញុំស្លេស្លាមើលមុខគ្នាគិតថាតំណង pilot ហ្នឹងគាត់ stress រឿងស្នេហាអីគាត់ចង់បើកយន្តហោះក្លែងអីចឹងណា ឯនេះអញថតសិនយកកាមេរ៉ាខ្ញុំមានផុសតាងទាំងអស់នៅនេះតែខ្ញុំអត់បានថតទេគឺចូលទៅចំនិយាយមួយ pilot ឡើង1ម៉ោង1ម៉ោងលេងឃ្លានបាយអ្នកនរគ្នាគិតមើលមកដល់ឥឡូវ5ម៉ោង5ម៉ោងណាអញចោះចតនៅម៉ាឡេគេនិយាយ1ម៉ោងគេសម្រួលអីទៅពីម្នាក់ទៅម្នាក់ពីម្នាក់ទៅម្នាក់4នាក់គេនិយាយមួយ pilot អស់គេថា pilot នោះអី OK ហើយ OK ហើយគេថាឥឡូវនេះសុំចាក់សាំងពូមិញនឹងអស់សាំងបានចុះចតម្ដងទៀតកើតអញ្ចឹងមានន័យថាពេលហក់ពីរដងនឹងវាអស់សាំងហើយអញ្ចឹងត្រូវចុះម៉ាឡេចាក់សាំងសិនតាមពិតត្រូវចុះចតតាំងទី3បានយើងធ្លាប់ទៅលឺជីឡានអស់សាំងមែនទេ ចឹងហើយ ជីយន្តហោះអស់សាំងបងប្អូននោះថាលឺ no gas ហ្នឹងខ្ញុំលេងថតអប៉ែហ្នឹងផង Can you repeat again? Is this the plane running out of gas? Yeah, we refill the gas. I was like បានខ្ញុំកំពុងចាក់សាំងខ្ញុំគ្នាមើលមុខគ្នាប្រោះចំយន្តហោះចេះអស់សាំងដល់មកស្ទូទីអូយសម្រួលអារម្មណ៍សិនអាគ្រឿងបាយក៏គ្រឿងអាមិនក៏ថាអឺវាខ្មុកខ្មាញ់ហ្មងភ្ញៀវ chat មកបុក chat មក chat មក order អីវ៉ាន់ថ្ងៃហ្នឹង promotion នៅអ្នកនរគ្នា20កេះថាមកកេះបុក chat មកក៏អត់មើលអញងាប់អញអញងាប់ជីវិតអញមិនអាចដកមកវិញបានទេទុក promotion សិនទុកសិនស្រាប់តែប៉ែថាចេះចាក់សាំងហើយហីអាពៅអាពូនោះក៏ស្ពីកតាបមកខ្ញុំសុំចុះពីលើយន្តហោះអាទិដ្ឋភាពមិនគ្មានដែរខ្ញុំសុំចុះពីលើយន្តហោះខ្ញុំនៅបាននេះអាតានោះគាត់ឡាមគាត់ថាខ្ញុំមិនអាចនៅប្រទេសម៉ាឡេបានទេខ្ញុំកក់អូតែលហើយអ្នកឯងត្រូវតែសងខ្ញុំពូនោះទៅសម្រួលម្ដងទៀតទេចង់ឲ្យថា situation នៅលើហ្នឹងណាអ្នកអូតែសប្រុសនោះគាត់លឿនខាមហ្មងគាត់calm down ហ្មងខ្ញុំបកកាត់បន្តិចអាពេលចុះពីយន្តហោះចុះចតនៅម៉ាឡេហ្នឹងណាវាមានឧបទ្ទវហេតុទូចមួយឯងដែលធ្វើឲ្យពួកខ្ញុំនោះរឹតឆ្ងល់គ្រាន់តែចុះធម្មតាយន្តហោះចុះវាចុះហើយមែនទេអានេះចុះភ្លាមធម្មតាកន្លែងទ្វារកន្លែង pilot គេអ្នកនរគ្នាមិនបិទចិត្តគ្រាន់តែចុះឆិចអាទ្វារនោះបោកផាំងចំធម្មតាទ្វារ pilot វាមាន auto lock វាមាន auto ចុចកុំឲ្យគេចូលបានមានទ្វារនឹងបោកផាំងនោះគ្នាបោកភ្នែកស្លេស្លង់គ្នាយន្តហោះនោះអាចមានបញ្ហាទេតាមពិតវាអត់មានទេវាចែកដល់ណាកលឹះទ្វារវាបាក់ទៀតអ្នកនរគ្នាតែសម្រួលអារម្មណ៍សម្រួលអារម្មណ៍ថាសម្រួលអារម្មណ៍មែនតើដល់ហើយទៅគេចាក់សាំងចាក់អីអស់អាតានោះព្រមឯអាតានោះមកឆ្លើយឆ្លាយាយប៉ែកនោះក៏មកឆ្លើយឆ្លាទៅគេសម្រួលថាគេនឹងហោះទៅសិង្ហបុរីវិញស្រាប់តែហើយគេ call ទៅ ETA ETA នៅម៉ាឡេហើយគេបាន announcement ថាដោយសារតែជើងយន្តហោះនៅសិង្ហបុរីហ្នឹងគឺវាច្រើនអញ្ចឹងយើងអត់អាចហោះទៅសិង្ហបុរីឥឡូវហ្នឹងបានទេយើងត្រូវធ្វើការរងចាំរយៈពេល1ម៉ោង45នាទីទៅ2ម៉ោងអញ្ចឹងណាគាត់ប្រកាសអញ្ចឹងមានថាយើងអស់5ម៉ោងហើយយើងត2ម៉ោងទៀតវា7ម៉ោងឆ្លេឆ្លាតឆ្លេឆ្លាត8ម៉ោងដាច់បាយដាច់ទឹកអស់ហើយអ្នកនរគ្នាគិតមើលជិះតែ2ម៉ោងហើយយើងជិះ8ម៉ោងបាទយូរទៅលេងខ្លាចអីអស់ហ្មងលេងខ្លាចលេងខ្លាចអស់ពីអ្នកសំណាងពេលយន្តហោះហោះឡើងវិញណាហោះឡើងសិង្ហបុរីវិញភាសាគ្នាមើលតែចេះយន្តហោះវាចុះម្ដងទៀតវាអត់ចង់ចុះដែរវារៀងស្លេស្លន់ឲ្យសំមិនដឹងថាម៉ែវាយើងមានអារម្មណ៍មិនដឹងថាយើងមានអារម្មណ៍ថាពួកខ្ញុំគិតច្រើនអាពេលវគ្គចុងក្រោយចុះហ្នឹងណាសំណាងបើធ្លាក់យើងធ្លាក់ក្នុងទឹកវិញយើងងាប់ទៅល្អវាលងទឹកវាស្រួលតិចចុះទឹកទៅវាលងតិចយើងងាប់ទៅវាថាកន្លះនាទីយើងដាច់ខ្យល់ងាប់វាស្រួលណាពេលជាមួយទឹកទៅវាអាចពេលលិចទឹកទៅយើងអាចនិយាយគ្នាបាន2 3នាទីហ្មងមកទឹកវាចូលអស់យើងងាប់ជុំគ្នាអញ្ចឹងទៅមីខ្នាងហ្នឹងវាថាដេកទឹកងាប់សាលាចេះចុះបើធ្លាក់នៅលើដីមិនទៅផ្ទុះឆេះងាប់អាហ្នឹងវាមិនរោរៀលអញថាបើងាប់សុំឲ្យគាត់សេរីអត់ចូលទឹកទៅវាស្រួលថាអស់គ្នាសាលាចេះបើងាប់លើចុះបើមិនចូលទឹកវាចូលដីខ្ទុះមិនឆេះមិនលួយស្បែកហើយវាងាប់យ៉ាងវេទនាភាសាគ្នារឿងងាប់ទៀតបាទថាមួយមួយស្លេះឲ្យបេះដូងញ័រត្រូវត្រូវដៃញ័រហើយថតវីដេអូបានទាំងអស់ហើយអាពេលហោះហ្នឹងបកមកវិញឃ្លានពេកឃ្លានពេកអឺធម្មតា situation ហ្នឹងវាញញ៉ៃគាត់រៀប situation ហ្នឹងត្រូវហើយអ្នកអត់តែហ្នឹងបងអើយសុំមីមួយ Can I order the noodle? គឺថាឥឡូវហ្នឹងកុំតាន់ No, I'm so hungry. យើងធ្វើមុខឆែកយើងធ្វើមុខលឿនយើងដកអត់បាយ I'm very hungry. It's been 8 hour. I was like ខ្ញុំឃ្លានខ្លាំងមែនតើ8ម៉ោងហើយក៏គេគាស់មីឲ្យ3កំប៉ុងថាកំសត់មែនតើអ្នកទាំងអស់គ្នាអូយខ្ញុំនៅទិដ្ឋភាពណាកើតទេហើយយប៉ែនោះគាត់មើលកូននោះគាត់ចុច emergency អាគេអាគេ calling assistant គេអត់ទៅទេអ្នកនរគ្នាគេអត់ទៅទេពីព្រោះគេរវល់ពេកឯងអូទិដ្ឋភាពហ្នឹងគឺជាលើកទី1ក្នុងឆាកជីវិតខ្ញុំជិះយន្តហោះមក32ឆ្នាំហើយអ្នកនរគ្នាកើតមកដល់ឥឡូវខ្ញុំមិនអាចជួបទិដ្ឋភាពបែបហ្នឹងទេហើយគឺជាទិដ្ឋភាពមួយដែលធ្វើឲ្យខ្ញុំនឹកឃើញថាអញ្ចេះងាប់ក្នុងទឹកវាស្រួលជាងងាប់លើគោកហើយអូកាត់កាត់កាត់សិនអាពេលភ្លាមភ្លាមអាពេលយន្តហោះហោះភ្លាមភ្លាមចេញពីដាណាងមកម៉ាឡេអាមកមកមកសិង្ហបុរី landing អាកាសចុះចតអាកាសឡើងទៅវិញហ្នឹងណាអាពេលហ្នឹងខ្ញុំមាន 3G ណាបងប្អូនធម្មតាយន្តហោះទៅរៀបចុះដីលោតហើយលោតអ៊ីនធឺណិតហើយខ្ញុំផុសបដ ாய் ខ្ញុំផុសក្នុង Facebook ផ្ដាំម៉ែឲ្យខ្ញុំលុយមាននៅក្នុងកងធនាគារមួយណាមួយណាអញ្ចឹងណាឲ្យខ្ញុំទៅកងនេះម៉ែខ្ញុំទៅកងនេះឆ្មាខ្ញុំទៅកងនេះហើយខ្ញុំឲ្យបើកទូដែកខ្ញុំទិញខ្សែកឲ្យឆ្មាខ្ញុំអីចឹងណាខ្ញុំផុស Facebook អ្នកនរគ្នាទៅចូលមើល Facebook ខ្ញុំផ ថតឲ្យថតរូប selfie ជុំគ្នា3នាក់មើលមានរូបគេមានរូបគេមានរូបសុំមើលរូបបន្តិចខ្ញុំផុស selfie ជុំគ្នា3នាក់មុនងាប់បាទបាទនេះអ្នកនរគ្នារូបខ្ញុំ3នាក់មុនមុនមុនរឿងកើតហេតុណាថាអរគុណអ្នកទាំងអស់គ្នាដែលបានអីចឹងណាផ្ដាំមកផ្ដាំអីហើយហើយសេពីពីមួយចំណុចទៅមួយចំណុចថាជួបអីគ្រូអីខ្លះចឹងណាផ្ញើលេខកូដកុងធនាគារអីទៅអស់ហើយអស់លេងអស់អស់ពេលហ្នឹងពេលហ្នឹងធ្វើឲ្យពួកខ្ញុំគិតថាអញ្ចេះពួកខ្ញុំអត់ចង់បានលុយទៀតទេភ្ញៀវ order មក20កេសថា20 20កេសថាមួយកេស order មួយកេសកន្លះកេសខ្ញុំបោះទូរស័ព្ទចោលហ្មងខ្ញុំគិតថាលុយលែងសំខាន់ជាងជីវិតខ្ញុំទៀតហើយភ្ញៀវចាំបានចាំហើយ office ហ្នឹងចលាចលបាត់ខ្ញុំ5ម៉ោងក្រុមហ៊ុនបាត់ខ្ញុំ5ម៉ោង accountant គណនី finance បាត់ខ្ញុំ5ម៉ោងឆ្លេឆ្លាតេទៅអត់ចូលអត់ចូលចុះអត់បានទទួល order ពីខ្ញុំអ្នក order នៅនេះខ្ញុំយកមកដើរលេងដែរហ៎ហើយ editor ពេលនេះខ្ញុំគិតថាហេតុអីមុនខ្ញុំមុនងាប់ខ្ញុំព្រមធ្វើបុណ្យច្រើនជាងនេះទៅខ្ញុំទៅចែកលុយនៅបណ្ណាល័យអស់8000ទេអាទិត្យមុនខ្ញុំធ្វើបុណ្យអស់4000ខ្ញុំមិនដៃហ៊ានធ្វើបុណ្យចឹងទេខ្ញុំធ្វើបុណ្យអស់ហើយ50 100 500អស់ហើយតែលើកហ្នឹងហ៊ានថ្លើមធំអ្នកនរគ្នាធ្វើបុណ្យច្រើនចែកលុយចែកអីទៅសោះទៅអីចឹងគិតថាយើងធ្លាប់ពិបាកធ្លាប់អីអញ្ចឹងណាហើយតិចថាធ្វើបុណ្យមានលុយអត់មានលុយទេធ្វើអស់ពីខ្លួនហ្មងគិតថាគិតសោះទៅអញណាគួរតែទិញអាវ LV ពាក់អញអត់ដែរលុយទិញអាវ LV ទេអញឃើញគេទិញអាវ LV ទិញរបស់ល្អល្អអញមានលុយតែម្ដងគាត់ទិញ LV មួយនេះ3400ដុល្លារនេះទិញតែមួយហ្នឹងគាត់អ្នកនរគ្នាអាហ្នឹងវាមានពីរថតណាទិញតែមួយហ្នឹងគាត់ចុះបើអញព្រមទិញ LV មួយទៅអាវ1500បើជើង1400ថែមមួយគូទៀតទៅវាឲ្យស្អាតមុនងាប់អញ្ចឹងណាគិតថាហេតុអីបានភ្លើតចេះចាយលុយអង្គុយគិតចឹងណាគិតគិតទៅហេតុអីបានអញមិនយកលុយហ្នឹងទៅបង់មហាវិទ្យាល័យឲ្យក្មេងរៀនបាន3 4នាក់អីទៀតទៅលុយវាគ្មានច្រើនទេលុយមិនតិចទៅតែវាចេះគិតល្វើល្វាអ្នកនរគ្នានេះយំផងអីផង chat ទៅម៉ែអឺ chat ទៅបងប្អូនខ្ញុំដឹងមិនទេបងអើយនេះអូយមិនអីទេតាដៃចេះដៃចេះញ័រហើយបាទស្វាយរៀងស្វាយរៀងកដាលខេត្តកដាលអាស្ពឺស្ពឺស្វាយរៀងស្ពឺថាទស្សនវិជ្ជាអីក៏ខ្ញុំមានដែរខ្ញុំពេលហ្នឹងខ្ញុំមានអារម្មណ៍ថាអ្នកដែលខ្ញុំគិតមុនគេបង្អស់ក្នុងជីវិតខ្ញុំគឺឆ្មាខ្ញុំគិតថាអូយអញមិនទាន់បានទៅលេងឆ្មាផងម៉ែអញគាត់គ្រាន់មានលុយចាយណាយើងផ្ញើឲ្យម្នាក់ប៉ុណ្នេះប៉ុណ្នេះប៉ុណ្ណឹងក៏គាត់អាចចាយបានកន្លះឆ្នាំមួយឆ្នាំអីដែរយើងដាក់កង់ដាក់អីចឹងណាហើយពេលកង់អាមេរិកយើងអាចវេម្ដាយពុកបានចឹងទៅពេលហ្នឹងទើបខ្ញុំគិតថាលុយគឺគ្មានតម្លៃអីចំពោះក្នុងជីវិតខ្ញុំទៀតទេថ្នាំដុសធ្មេញអំបិលហេម៉ាឡៃបោះស្តុកបោះដុំក៏លែងមានតម្លៃចំពោះជីវិតខ្ញុំដែរពេលដែលមានតម្លៃគឺពេលខ្ញុំចែកគ្នាថាងាប់ដោយរបៀបណាទើបមានតម្លៃមួយថាងាប់ក្នុងទឹកវាស្រួលដកដង្ហើមមិនទីងាប់មួយងាប់លើខ្នោះឆេះសុលហ្មងអស់ហ្មងតែវាលៀកហើយមួយទៀតគិតថាចុះហេតុអីអញមាន 3G អញមិនផុស Facebook ផុស Facebook ទៅវាលោតប៉ាប់អូអ្នកទាំងអស់គ្នាពេលនេះខ្ញុំរស់ឡើងវិញហើយអញ្ចឹងចាប់ពីពេលនេះតទៅខ្ញុំទៅខ្មែរវិញខ្ញុំគិតថាខ្ញុំដើរធ្វើបុណ្យនៅច្រើនទៀតការធ្វើបុណ្យណាបានបុណ្យពិតប្រាកដមែនណាអ្នកទាំងអស់គ្នាប៊ីងាប់ខ្ញុំរស់ឡើងវិញណាមែនរឿងចៃដន្យនេះជិះយន្តហោះ2ម៉ោងទៅជាជិះយន្តហោះ9ម៉ោងណាអ្នកទាំងអស់គ្នាធ្វើបុណ្យធ្វើបុណ្យល្អល្អបងប្អូនខ្ញុំមកចែកម្លែកបុណ្យអ្នកទាំងអស់គ្នាធ្វើបុណ្យបានបុណ្យធ្វើបុណ្យចេញពីចិត្តបានបុណ្យបានបុណ្យឲ្យជួបតែបុណ្យជួបតែល្អទេរឿងពិតប្រាកដបាត់ភ័យអស់ហើយមកដល់កតុបនេះបងប្អូនបាត់ភ័យអស់ហើយវាអស់ហើយអស់ហើយឥឡូវហ្នឹងសុំតែមួយទឹកឯអ្នកទាំងអស់គ្នាអូយហើយស្អមួយទៀត order pre order ថ្នាំថ្មី20កេសថែម1កេស10កេសថែមកន្លះកេសសុំអត់ឆ្លើយទេអ្នកទាំងអស់គ្នាខ្ញុំសុំស្អែកនេះខ្យល់ចាប់ហើយកខ្យល់ផងអីផងតិចទៀតហ្នឹងសុំ promotion សុំលើកទៅស្អែកឆ្លើយអស់ទេបងប្អូនអរគ្នា20កេសថែម20កេស20កេសថែម1កេស10កេសថែមកន្លះកេសមួយឆ្នាំថែមតែម្ដងទេសុំឆ្លើយអ្នកទិញ1កេសអ្នកទិញ1ឡូម្ដងពេលសុំឆ្លើយស្អែកណាខ្ញុំឆ្លើយអស់ទេបងប្អូនឆ្លើយអស់ទេសុំទោស។